បងប្អូនទាំងអស់គ្នាឆោបខ្លាចខ្មោចទី1គិតថាខ្មោចគឺមុខខ្ជិះខ្ជួរដូចតែអសរទី2គិតថាខ្មោចគឺជាមិត្តភ័ក្ដិសម្លាញ់របស់ពួកយើងមិត្តភ័ក្ដិមុខខ្ជិះខ្ជួរអញ្ចឹងមានអ្វីធ្វើខ្លាចណា Baby ចាញ៉ាំអីហើយណាកូននៅអូខេញ៉ាំកាហ្វេជាមួយដោះគោថ្ងៃនេះអូនដើរលេងជាមួយប៉ាប៉ាហើយពេលព្រឹកអូនអត់ទាន់ញ៉ាំអីទេអូននេះអូនចាក់កាហ្វេចូលលេងនេះវ៉ាវអូនចាក់កាហ្វេចូលវ៉ាវឥឡូវក្លុកមើលអូនក្លុកកែចាំមើលអូនក្លុកកែឥឡូវអូនចាក់ដោះគោញ៉ៃខ្មៅចូលហើយយេហើយបន្តមកក្លុកនេះញ៉ាំផងក្លុកផងលឺមែនតើដល់ក្លុកហើយក្លុកទៀតក្លុកទៀតក្លុកហើយមើលសិនអូខេខាន់បាហើយញ៉ាំទៀតញ៉ាំក្លុកទៀតតោះមកមើលកំហូបញ៉ាំអឹកឆ្ងាញ់ណាស់អីមិនថាឆ្ងាញ់ចឹង